យក្អែកទឹកច្រើនណាស់បងប្អូនទាំងអស់គ្នាអើយអូយស្អាតណាស់អូយមកដល់ហើយទឹកដីខេត្តស្ទឹងត្រែងជំរាបសួរបងប្រុសអូយសូមអង្គុយតិចបងអង្គុយតិចអូយខ្ញុំគ្រាន់តែមកដល់ទឹកដីខេត្តស្ទឹងត្រែងនៅកោះហាននេះភ្លាមខ្ញុំមានអារម្មណ៍ថាពិតជាស្រស់ស្អាតខ្លាំងមែនទែនតំបន់នៃប្រទេសកម្ពុជារបស់យើង បាទបាទ អូយស្អាតស្អាតខ្ញុំអត់នឹកស្មានដល់ថាដើមឈើវិញគឺថាចេញមកត្រជាក់ល្វឹងល្វើយលហីហ្មងណាឃើញបងប្អូនប្រជាប្រដ្ឋខ្មែររបស់យើងគាត់មកលេងហើយឃើញ content creator ក៏បានថតផ្សព្វផ្សាយឥឡូវនេះខ្ញុំបានមកដល់ហើយជាដំបូងសូមអនុញ្ញាតជំរាបសួរបងប្រុសបន្តិចបងសូមស្គាល់ឈ្មោះបងបងមានឈ្មោះអីដែរបង បាទខ្ញុំឈ្មោះអិនជឿន បងអិនជឿនណោះ បាទបាទនៅភូមិកំផាន់ចំណុចចំការខេហ្នឹងចលេចំណុចកោះហានហ្នឹងកន្លែងកន្លែងកំសាន្តកោះហានហ្នឹងបង កន្លែងកំសាន្តកោះហានបងបច្ចុប្បន្នបងជាអ្នករត់ទូកទេសចរនៅទីនេះផ្ទាល់ឬក៏ផ្នែកខាងអីដែរបង បាទខ្ញុំអ្នករត់ទូកនៅទេសចរផ្ទាល់នៅប្រចាំនៅ អូ ភូមិហ្នឹងតែម្ដង ពិសេសណាស់បងប្រុសអញ្ចឹងបងបានបញ្ជាក់ឲ្យមិញនៅភូមិអីឃុំអីខេត្តអីបង បាទនៅនៅឃុំសាមគ្គីស្រុកស្ទឹងត្រែងខេត្តស្ទឹងត្រែងចំភូមិកំផាន់ចំណុចចំការខេតែដឹកភ្ញៀវមកលេងចំណុចកោះហាននេះ អាយត្រីខាំជើង អាយមានត្រីទៀតបងប្អូនទាំងអស់គ្នាអូត្រីពេញទឹកឥឡូវនេះចង់ដឹងពីពាក់ព័ន្ធជាមួយនឹងកោះហានដែលជាកោះមួយមានសម្រស់ធម្មជាតិដ៏ស្រស់ស្អាតខ្ញុំអត់ដឹកស្មានដល់ថាប្រទេសកម្ពុជារបស់យើងមានកន្លែងស្អាតបែបនេះទេបងប្អូនអើយបើនិយាយពីទស្សនភាពនៅកោះហាននេះផ្ទាល់តែម្ដងបងប្អូនបានឃើញរូបភាពនិយាយពីថាដើមឈើនីមួយនីមួយគឺថាប្លែកភ្នែកតចាក់ភ្នែកខ្ញុំចាប់អារម្មណ៍ឃើញដើមឈើនីមួយនីមួយមានរឹសមានអីគឺថាមើលមកគឺស្អាតខ្លាំងបើបងប្អូនទាំងអស់គ្នាធ្លាប់មើលរឿងអវតារខ្ញុំជឿថាប្រកាសជាសម័យឃើញទៅដល់រឿងអវតារក៏ដូចជាដើមឈើនេះ បាទបាទ ឥឡូវចង់ដឹងពាក់ព័ន្ធជាមួយនឹងសម្រស់កោះហានពីបងប្រុសតាផ្ទាល់តែម្ដង បាទ បងសុំឈ្មោះភាសាទៀតឈ្មោះអីបងមិញ បាទខ្ញុំឈ្មោះអិនជឿនបង បងជឿនហៅ បាទ បងជឿនបង បាទ ជឿនជាអ្នករត់ទូកទេសចរនៅទីនេះណោះ បាទបាទ ជាដំបូងចង់ដឹងពាក់ព័ន្ធជាមួយនឹងតម្លៃនៃការរត់ទូកនៅទីនេះអញ្ចឹងសម្រាប់ភ្ញៀវអឺអន្តរជាតិឬក៏ភ្ញៀវទេសចរដែលគាត់មកលេងនៅទឹកដីខេត្តស្ទឹងត្រែងនៅកោះហាននេះចំពោះទីតាំងដែលយើងចូលមកមិញមិញយើងឃើញទេណោះពាក់ព័ន្ធជាមួយនឹងម៉ូតូតម្លៃ2000រៀល បាទ បាទរថយន្តបែបគ្រួសារ 5000រៀល បាទបន្ទាប់មករ ថយន្តធំ10000 10000ទូកទេសចរ 5 60000 60000រៀលអញ្ចឹងទូកទេសចរមួយអាចជិះបានប្រហែលអ្នកដែរបង ក្នុង6 5ទៅ6ទៅ7យើងអាចលើសម្នាក់អាចខ្វះម្នាក់អាចល្មម អញ្ចឹងបានន័យថាបើសរុបពីការចំណាយប្រហែលជាម្នាក់10000លុយខ្មែរអីទេបងណោះសាច់ជិះ បាទ បើ បាទ 6 7នាក់អស់ម្នាក់ប្រហែល10000ទេអញ្ចឹង បាទបាទ សម្រាប់ភ្ញៀវដែលគាត់ជិះមកលេងនៅទឹកដីខេត្តស្ទឹងត្រែងនៅកោះហាននេះខ្ញុំឃើញស្អាតណាស់បើនិយាយពីមើលពីលើមកអូយស្អាតស្អាតមែនទែនឃើញដើមឈើឥឡូវនេះបងបងចង់ដឹងបន្តិចគាត់មកលេងឧទាហរណ៍ថាគាត់មកទូកមួយ60000រៀលណា បាទបាទ គាត់មកគ្នា6នាក់ បាទ អញ្ចឹងគាត់មកចាប់ពីម៉ោងប្រហែលដល់ម៉ោងប្រហែលមានកំណត់ម៉ោងទេបង អត់នៅកន្លែងខ្ញុំអត់មានកំណត់ម៉ោងបាទ ដល់ល្ងាចគាត់ចង់ទៅវិញបានយើងដឹកគាត់ទៅវិញណោះ ព្រឹកម៉ោងម៉ោងម៉ោង6រហូតដល់ម៉ោង5ល្ងាចទៅ ពាក់ព័ន្ធនឹងការមកលេងនៅទឹកដីកោះហានខេត្តស្ទឹងត្រែងនេះបងបងដែលគាត់មកលេងយើងមានសេវាកម្មអីខ្លះដែលគាត់មកលេងនៅទីនេះគាត់អាចធ្វើអីបានខ្លះ បាទទី1យើងអាចជិះទូកមកពីកំពង់ចម្លងមកមើលទេសភាពជុំវិញទេសភាពដូចជាដូចបងថាឃើញសត្វច្រើនអញ្ចឹង សត្វហ្នឹងសត្វអីគេបងមិញ អសត្វក្អែកទឹកបង ក្អែកទឹកហើយយើងអាចធ្វើអីបានទៀត activity នៅទីនេះ ទី2យើងអាចអឺមកក្រាកាទេលកាទេលមួយតែ5000ទេក្រានឹងក្រុមម្លប់ឈើដើម្បីហូបអីអាហារដែលយើងយក អូ មក បានន័យថាយើងមានកទេសម្រាប់ជួលឲ្យភ្ញៀវទេសចរដែលគាត់មកលេង បាទមួយ5000 មួយតែ5000រៀលទេ បាទបាទ ហើយមួយទៀតឃើញតុកបងប្អូនខ្លះ បាទ គាត់មកអង្គុយលេងមានតុកមានអីដាក់តុកដាក់អីនៅ បាទបាទ ក្នុងទឹកអង្គុយត្រជាក់ត្រជាក់ បាទបាទ ញ៉ាំអី enjoy ជួប បាទ ជុំក្រុមគ្រួសារយើងមានតុកផ្ដល់ជូនឲ្យភ្ញៀវដែរឬក៏យ៉ាងណា បាទ បង មានមានមានបង បាទ ដូចថាយើងជូនគាត់មកអញ្ចឹងគាត់ប្រាប់ថារៀបតុកខ្ញុំឲ្យគាត់មក បាទ បាទខ្ញុំក៏រៀបឲ្យគាត់ បាទយើងគិតតាមតម្លៃយើងចរចា បាទ គ្នាទៅបងណោះ បាទបាទ ហើយមួយវិញទៀតឃើញភ្ញៀវខ្លះគាត់បានដាក់ត្រីដាក់បន្លែដាក់ស្តាច់អ្នកខ្លះគាត់យកត្រីមកអាំងអីយើងមានចក្រានមានអីខាងបងផ្ដល់សេវាកម្មឲ្យឬយ៉ាងណាបង អឺបើគាត់ចង់យកមកខ្លួនគាត់បើពួកទូកពួកខ្ញុំតនេពួកខ្ញុំជួយអាំងជួយអីគាត់អញ្ចឹងទៅបើថាគាត់ថានៅនេះខ្ញុំខ្វះអីគាត់ប្រាប់ខ្ញុំមកខ្ញុំមានទាំងអស់ ក្នុងមួយថ្ងៃបងរត់បានប្រហែលជើងទូកទេសចរដែរបង បើថ្ងៃធម្មតាបាន2ឬ1បើថាថ្ងៃបុណ្យយើងអាចបាន4 4នៅទីនេះមានទូកទេសចរចំនួនប៉ុន្មានទូកដែរបង 16ទូក 16ទូកអញ្ចឹងបានន័យថាខាងសហគមន៍ក៏រៀបចំឲ្យយើងដឹកអ្នកដំណើរ បាទ ម្នាក់មួយជើងម្នាក់មួយជើង បាទបាទឆ្លា មាន ស់ ការងារធ្វើឆ្លាស់គ្នាតែម្ដង បាទ បងណោះ បាទ ពិសេសខ្លាំងមែនតើខ្ញុំចាប់អារម្មណ៍ឃើញដើមឈើនៅទីនេះគឺធំធំខ្លាំងហើយនិយាយពីថាឫសឈើនីមួយនីមួយខ្វែងខ្វាត់ជុំវិញដើមឈើនោះពិតជាបង្ហាញនៅសម្រស់កោះហានបែបធម្មជាតិទៅកាន់ភ្ញៀវទេសចរអន្តរជាតិនិងភ្ញៀវទេសចរខ្មែររបស់យើង បាទបាទ អូខ្ញុំឃើញមកដល់ទីនេះខ្ញុំស្រឡាញ់បរិយាកាសនៅទីនេះទាំងដើមឈើទាំងទឹកក៏ដូចជាកោះមួយចំនួនមានខ្សាច់អណ្ដែតចេញមកឃើញ បាទ ស្អាតខ្លាំងណាស់បង បាទបាទ ភាគច្រើនភ្ញៀវមកលេងនៅទីនេះច្រើននៅខែណានៅម៉ោងណា បាទបើថាយើងចាប់ពីចុងចុងខែ12ឬក៏ពាក់កណ្ដាលខែ12 យើងអាចមកលេងបានតែអត់ទាន់ច្រើនដូចជាថ្ងៃ1ខែ1ចូលឆ្នាំសកលទេ អូបានន័យថាឆ្នាំសកលភ្ញៀវរត់តែច្រើនខ្លាំងជាងគេ បុកព្រោះអីគាត់មកបោះតង់ឆ្លងឆ្នាំ អូគេអាចមកបោះតង់នៅទីនេះបានទៀត បាទបោះឆ្លងបោះតង់ឆ្លងឆ្នាំបាទ លយណាស់សម្រាប់អ្នកចូលចិត្ត camping ឥឡូវមួយទៀតពាក់ព័ន្ធនឹងតម្លៃពេលដែលបុណ្យទានវាអាចឡើងខ្លះឬក៏នៅដដែលទេបង មិនថាតម្លៃភ្ញៀវជាតិឬអន្តរជាតិឬក៏បុណ្យទានអត់មានឡើងទេប៉ុណ្ណឹងខេ60000ចេញមក2នាក់ក៏60000 7នាក់ក៏60000តែបើគេចេញជើងគិតតែ60000មួយជើងអញ្ចឹងតែបើអាចលើស8យើងអាចគិតនិយាយគ្នាទៀត និយាយទៅមួយជើងដឹងតែ60000លឿនតិចតួចគឺអត់អីទេបងទីតាំងនៅទីនេះការភ្ញៀវដែលគាត់មកលេង activity នេះទីគាត់អាចធ្វើអីបានខ្លះបង ដូចជាគាត់អាចស្ទូចត្រីបងសំណាញ់ឬក៏គាត់មានមហូបអីគាត់មកស្រាប់ក៏បានកំងខ្ញុំមកក៏បានខ្ញុំមានមហូបកំងបានដូចជាមាន់ត្រីតាមលក្ខណៈដែលស្រុកដូចតាមវត្ថុធាតុដើមស្រុកយើងមាន អូបានន័យថាគាត់កំងមហូបបែបធម្មជាតិបែបគ្រួសារមាន់ត្រីសាច់ជ្រូកសាច់មាន់អីគឺយើងមានផ្ដល់ជូនទៅកាន់ពួកគាត់តែម្ដងមកណា បាទបើអាហារសមុទ្រខ្ញុំអត់មានទេ អាហារសមុទ្រអត់មានទេនៅនេះ សាច់គោក៏អត់មានដែរ អត់មានបងសំណាញ់រយបែបធម្មជាតិជូនភ្ញៀវអីបងហ៎ ព្រោះខ្ញុំអត់មានពេលវេលវល់តែដឹកភ្ញៀវរហូតយើងអត់មានពេលអញ្ចឹង អត់មានពេលចុះមួយវិញទៀតនៅកោះហាននេះពេលដែលស្អាតខ្លាំងសម្រស់ធម្មជាតិកោះហានបង្ហាញទៅកាន់បងបងដែលគាត់មកលេងឬភ្ញៀវទេសចរអន្តរជាតិនៅពេលវេលាម៉ោងណាដែរបង បើសិនណាយើងមកពេលព្រឹកយើងអាចត្រជាក់មកពេលថ្ងៃខ្លាចក្តៅយើងមកលេងទឹកបើថា ល្ងាចអាចមើលថ្ងៃលិច មើលថ្ងៃលិច ត្រជាក់ បាទ បងណាចម្ងាយផ្លូវពីទីរួមខេត្តស្ទឹងត្រែងមកដល់កោះហាននេះប្រហែលគីឡូដែរបងមានដឹងទេបង បើយើងគិតពីស្ទឹងត្រែងមកដល់កោះហាននេះ22គីឡូ 22គីឡូអរគុណជាចុងក្រោយតើបងមានពាក្យពេចន៍អីជាការផ្ដាំផ្ញើនិងជូនពរទៅកាន់ភ្ញៀវដែលធ្លាប់ជិះទូកបងហើយនឹងប្រកាសលេខទូរស័ព្ទសនំពោអញ្ជើញភ្ញៀវមកខែណាខ្លះបាទសូមអញ្ជើញ បាទជាដំបូងខ្ញុំសូមថ្លែងអំណរគុណដល់ភ្ញៀវទាំងអស់ទាំងថាអន្តរជាតិឬភ្ញៀវជាតិភ្នំពេញឬកំពង់ឆ្នាំងកោះធំអីព្រះវិហាររតនគិរីស្ទឹងត្រែងព្រំដែនឡាវអីមកលេងទីនេះ បាទ បើសិនជាមិនប្លែកភ្នែក សងលុយវិញ សងលុយ អត់ប្លែកទេសងលុយវិញសុំលេខទូរស័ព្ទបងមួយលេខប្រហែលដែរប្រកាសជូនបងបងដែលគាត់ចង់មករកបង 088 088 91 91 07 07 796 796 បាទលេខ Telegram ក៏នឹងលេខ Facebook ក៏នឹង អូមាន Facebook ទៀត Facebook ឈ្មោះអីបង អ៊ីនជឿន អ៊ីនជឿនមានដែរនារីឆាតទៅទេបង អត់ទេ អត់ទេប្រពន្ធអ្នកលេងជំនួសហ៎និយាយលេងណាបងជឿនជូនពរបងឲ្យមានអតិជនកាន់តែច្រើនហើយជួយថែរក្សានៅទឹកដីបាទកោះហានជាដែនដីរបស់ប្រទេសកម្ពុជារបស់យើងនៅខេត្តស្ទឹងត្រែងនេះឲ្យបានស្អាតបន្ថែមទៀតទោះបីជាបងជាអ្នករត់ដឹកទូកភ្ញៀវទេសចរមកមែនក៏ប៉ុន្តែក៏បងមានចំណែកមួយនៅក្នុងការជូនភ្ញៀវទេសចរឲ្យថែរក្សាសម្រស់កោះហាននេះពាក់ព័ន្ធជាមួយនឹងសម្រាមជួយប្រមូលជួយដុតអីទៅដើម្បីឲ្យទីតាំងបាទទេសចរកោះហានរបស់យើងកាន់តែស្អាតហើយមានភ្ញៀវអន្តរជាតិភ្ញៀវខ្មែរមកលេងកាន់តែច្រើនបងក៏រកចំណូលបានតែច្រើនណាស់ណោះបាទអរគុណបងអរគុណណាបងជូនពរបងសុខភាពល្អសំណាងល្អអរគុណសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដាននៅវីដេអូនេះហើយមួយវិញទៀតសូមជំរាបជូនទៅកាន់ពុកម៉ែបងប្អូនផងដែរថាបើសិនជាមានតំបន់ទេសចរក៏ដូចជាបងប្អូនមួយចំនួនពាក់ព័ន្ធទៅនឹងកសិកម្មដាំដុះចិញ្ចឹមសត្វអីចង់ឲ្យធ្លាប់ផ្សព្វផ្សាយបងប្អូនអាចឆាតតាមរយៈ page មកគឺខ្ញុំទៅជួយផ្សព្វផ្សាយមិនមានការគិតថវិកាអីទេដោយសារតែយើងចង់ឲ្យប្រទេសកម្ពុជារបស់យើងមានកំណើនសេដ្ឋកិច្ចកាន់តែល្អក៏ដូចជាទេសចរកាន់តែច្រើនហើយកុំភ្លេចជួយ like page ក៏ដូចជាបាទ subscribe នៅ channel YouTube ខ្ញុំម្នាក់មួយផងអរគុណជួបគ្នានៅវីដេអូក្រោយបន្តទៀតជម្រាបលាបាយបាយ បាទ